Networks សងវិញគុណខ្មែរគូទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1វិសាទឹកក្រហមលោកអ្នកសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកអ្នកជ្រះទឹកប្រាក់ចាប់ពី 5,000 រៀល 10,000 រៀលរហូតដល់ 4 លានរៀលផងដែរ Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដល់គោយើងនៅមានខណូជីមងមួយជំហានទៅកាន់ការរស់នៅបែបថ្មីរបស់អស់លោកអ្នកឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតលោកពេជ្រសុផាន់អ្នកបញ្ជានៅក្នុងការប្រកួតរិទ្ធពូលូបង្គោលក្រហមរាយបង្គោលខៀវខ្វាន់ឆៃស៊ីតអូអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកពេជ្រសុផាន់បាទទឹកទី1បាទទើបតែចាប់ដើមកម្ដៅសាច់ដុំរបស់អ្នកទាំងពីរមិនទាន់ក្តៅនៅឡើយទេមួយពីរមួយពីរបន្តបន្តឆ្វេងមួយរៀតបងវ៉ាន់ឆៃឆ្វេងឆ្វេងអាយ៉ាយ៉ាយ៉ាអត់អីទេដកឃ្លាបន្តិចមួយមួយបារិទ្ធពូលូកាលពីមុនក៏ធ្លាប់ប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់ផងដែរនៅក្នុងប្រភេទទម្ងន់63គីឡូក្រាម500តែថ្ងៃនេះចង់ប្រកួតក្នុងប្រភេទទម្ងន់ធ្ងន់ម្ដង67គីឡូក្រាមហើយថ្ងៃនេះក៏យើងសូមបញ្ជាក់ផងដែរបន្ទាប់ពីគូរត់ប្លូទៅយើងនៅមានគូឈឿនឆៃដែរបាទការប្រកួតនៅក្នុងប្រភេទទម្ងន់63គីឡូក្រាម500បាទរីឯគូកូនពៅរបស់យើងគឺជាគូបាទសន្សំប្រាក់លៀងរបស់ភេសជ្ជៈពៅកម្លាំងវើកគឺមានកីឡាករផុនសុផាន់ប្រកួតជាមួយនឹងកីឡាករធានរាជនៅក្នុងប្រភេទទម្ងន់65គីឡូក្រាមផងដែរតាមមួយមួយអត់តន់ហ៊ានសម្រុកទេបាទនិយាយទៅការប្រកួតគឺខុសត្រូវគ្នា8ដងរិទ្ធពលុំ80ដងបាទខ្វាន់ចៃស៊ីតអនេះ72ដងបាទតែចាប់ទឹកទី1បាទចាប់ទឹកទី1ទៅហើយរង់ចាំទស្សនាទឹកបន្តទឹកទី2round 2ទឹកទី2 round 2ហើយបាទរិទ្ធពូលូស្មើតែ65គីឡូឥឡូវ67គីឡូបាត់ទៅហើយបាទរិទ្ធពូលូបាត់មកពីសង្វៀនរបស់ទូទួលបាយ័នទៅចូលយក2ខែជាងហើយនេះបាទសម្រាប់បាទរិទ្ធពូលូថ្ងៃនេះបានមកកាន់សង្វៀនរបស់ទូទួលបាយ័នយើងវិញហើយបាទសម្រាប់រិទ្ធពូលូប្រមាណប្រកួតចុងក្រោយនេះគឺមានឈ្នះមានចាញ់តែឈ្នះច្រើនជាងចាញ់បាទគេជួបជាមួយនៅអាល់មីតបាទអូស្ត្រាលីគេឈ្នះដោយបន្ទុបាទនៅសង្វៀនឯកភ្នំមកគេធ្លាប់ឈ្នះអានុឆាណយទុំបាទបដូលឲ្យសន្លប់ទឹកទី2
ឈ្នះកងមឿងលួងបាទផ្ដួលទៅសន្លប់ទឹកទី1ចុងក្រោយនេះគឺចាញ់ហ្វានីមិតសន្លប់ទឹកទី2វិញបាទអញ្ចឹងយើងមើល4ប្រកួតចុងក្រោយរបស់រដ្ឋពូលូបាទឈ្នះ3ចាញ់1ថ្ងៃនេះជួបជាមួយនឹងដៃគូដែលមានកពុះខ្ពស់បាទគឺក្វាន់ចៃស៊ីតអមិនដឹងថាយ៉ាងណាយ៉ាងណីទេបាទយ៉ាងណាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោបាទជីបម៉ុងឡែនកាន់ដូមួយជំហានទៅកាន់ការរស់នៅបែបថ្មីបាទឥឡូវទស្សនាតែម្ដងអាញាកដាគឺពេជ្រសុផាន់បាទបញ្ជាក់ជូនទស្សនិកជនផងដែរថាសម្រាប់គូមិត្តភាពអន្តរជាតិរបស់យើងបាទបើសិនជាកីឡាករកម្ពុជាឈ្នះបាទក្រុមហ៊ុនភេសជ្ជៈពើកម្លាំងវើកនឹងផ្ដល់ជូននៅទឹកប្រាក់បាទ600,000 រៀលបាទមិនថាតែកម្ពុជាទេខាងថៃក៏អញ្ចឹងដែរបើសិនជាប្រកួតឈ្នះក៏បាន600,000 រៀលដូចគ្នាដែរបាទអញ្ចឹងសម្រាប់អ្នកចាញ់អត់បានទេបានតែអ្នកឈ្នះឥឡូវនេះចាប់ផ្ដើមបដូរកែងហើយបាទចាប់ផ្ដើមបដូរកែងហើយតែកែងចេញហើយមិនស្រួលនឹងគឺថាមិនចាប់ទឹកទេមិនចាប់ទឹកទី5ទេប៉ុន្តែថៃខ្ពស់ណាស់បាទ1.79 ណោះពូលូយើង1.68ចាញ់បាទចាញ់មកទឹកបាទពូលូបាទទស្សនិកជនថាឲ្យស៊ូឡើងមកជើងកចឹងករបស់ខ្វាន់ចៃស៊ីតអមកពីខេត្តបូរីរ៉ាំស្រុកលាហានឆៃពូលូបាត់ប្រសា80ដងខ្វាន់ចៃស៊ីតអ72ដងឯងយើងប្រកួតក្រោយពូលូបាទតែលក្ខប្រវត្តិប្រកួតទៀតមិនដឹងទេឥឡូវនេះសំខាន់គឺពោះទៀបអីមិនសំខាន់បាត់បិសោតច្រើនតិចអីមិនសំខាន់ទេសំខាន់គឺតិចនិចបាទនៅក្នុងការប្រកួតនៅលើសង្វៀនផ្ទាល់ឥឡូវនេះស្ដាំឆ្វេងរបស់ខ្វាន់ចៃល្អមែនតើយ៉ាឆ្វេងពូលូយាក្តាប់ដៃបាទពូលូនេះបកកែក្តាប់ដៃហើយនឹងកែងក្តាប់ដៃកម្លាំងជាងកែងអូយមកដៃស្ដាំគុំជឿរបស់ខ្វាន់ចៃពេញទំហឹងតែម្ដងពូលូអត់បញ្ហាពូលូដើរចូលទៅកំពុងដែរបាទរកចំណុចខ្វះខាតក្តាប់ដៃស្ដាំសងវិញពេញបាទរួចគ្នាមកដៃនេះគឺធ្ងន់ដូចគ្នាចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3 Round 3បាទឈានចូលដល់ទឹកទី3ទៅហើយសម្រាប់អ្នកទឹក2ឆ្វេងស្ដាំរបស់ Fulu ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទរបស់កីឡាករបាទខ្វាន់ចៃ Fulu ស្ទុះចូលរួច2បាត់កែងរបស់ខ្វាន់ចៃតាត់ជើងក្រៅមួយរបស់ពូលូល្អមែនតើបោះជង្គង់មកពូលូវាយស្ដាំសងវាយឆ្វេងវាយស្ដាំរបស់ខ្វាន់ចៃពូលូវាយពោះម្ដាយតាត់ឆ្វេងរបស់ខ្វាន់ចៃញាក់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 វាយស្ដាំម្ដាយបាត់កែងខុសអូយបាត់កែងសងវិញរបស់ពូលូល្អមែនតើបាទអពរេងលោកពេជ្រសុផាន់ញ៉េកទឹកទី3ដល់ហើយចាប់ផ្ដើមក៏ក្រាកហើយនៅសងវៀនវើរបស់យើងញ៉ាក់ញ៉ាក់ធាត់ឆ្វេងរបស់ខ្វាន់ចៃញ៉ាក់មួយជើងទប់1-2ជាបន្តរៀនវាយស្ដាំម្ដាយរបស់ភូលូវាយពោះម្ដាយរបស់ភូលូស្ទុះចូលមកទៀតភូលូថយបន្តិចចាប់ផ្ដើមក៏ក្រាកហើយវាស្ដាំម្ដាយត្រង់មែនតើទាត់ស្ដាំទៀតអស់ហើយពីរជើងទួនទួនកញ្ចឹងកក៏ប៉ុន្តែពូលូនៅតែធ្វើមិនដឹងបាទពីរជើងបីជើងទួនទួនរបស់ខ្វាន់ចៃពូលូអត់តាន់មានអីបញ្ចេញទេកំពុងតែរកចន្លោះវាស្ដាំទៀតពូលូចោគៀ
អោបជាប់ទៅអាកាសឡាវជង្គង់ចាប់គៀកបាទទីមុខកំតែលោកពេជ្រសុផាន់និយាយទៅហើយវាស្ដាប់មិនដែររបស់ខ្វាន់ចៃបាត់កាយមើលរបស់ខ្វាន់ចៃខុសពលុព្យាយាមវាអូយលុតជង្គង់បាទមិនលុតនេះលុតស្អីទេល្អលវាស្ដាប់មិនដែរទៀតរបស់ពលុឆ្វេងទៀតខ្វាន់ចៃទាត់ឆ្វេងវាស្ដាប់មិនដែររបស់ពលុវាយសងគ្នាទៅវិញទៅមកពលុនៅព្យាយាមដើរចូលវាពោះពេលវាវាអើយពោះវាឆ្វេងវាស្ដាប់អូយបាទចឹងក្រៅពោះដល់កាមគូរៀតពូលូនៅតាមប្រម៉ាញ់ខ្វាន់ចៃស៊ូចូលពូលូវាយកាត់សង1-2-1-2ពូលូព្យាយាមដើរចូលវ៉ៃទាត់ឆ្វេងទាត់ស្ដាំរបស់ខ្វាន់ចៃវាស្ដាំម្ដាយឆ្វេងម្ដាយទៀតរបស់ពូលូចាប់អោបគ្នាធ្វើឲ្យកាត់អពូរិញលោកអញ្ញាកដាញេទឹកទី3ដល់ហើយសម្រាប់អ្នកទាំងពីរចូលវាឆ្វេងវាស្ដាំរបស់ពូលូអោបជាប់ធ្វើអាកាសខ្វាន់ចៃឡើងជង្គង់ពូលូព្យាយាមឡើងផងដែរលោកអញ្ញាកដាញេតកាប់គូរៀតដកឃ្លាបន្តិចញ៉ាវាស្ដាំម្ដាយឆ្វេងម្ដាយទៀតរបស់ពូលូខ្វាន់ចៃធាក់ទប់វាស្ដាំម្ដាយ1-2តាត់ស្ដាំមួយជើងទៀតអើយចំលោកអញ្ញាកដាលបាញ់មិញអត់អីទេទឹកទី4 round 4ទឹកទី4 round 4បាទ63ឬក៏65ថៃមករឿងទូចទូចទេបាទដល់ឡា67មកធំធំមែនតើបាទបាទចឹងសង្ឃឹមថារត់ផ្លូនឹងធ្វើគីឡូចុះវិញដល់សល់តែ1គីឡូ63កន្លះឬក៏65វិញបាទមក65 67ទេមកធំធំមែនតើបាទអូយបាទទឹកទី4នេះគឺខ្វាន់ចៃចេញកែងច្រើនមែនតើចូលកែងបោះខ្វាន់ចៃកែងមកផ្លូបាទក៏សូមអរគុណដល់ភេសជ្ជៈពើកម្លាំង work work និង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម៌ពលដល់នេះពីសា work នឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ផ្សារទំនើបជីបម៉ង់ណូរ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ306 307នឹងនាំមកនៅភាពភ្ញាក់អើដ៏អស្ចារ្យច្រើនមកជូនលោកអ្នកបាទបាទលើទស្សនានៅលើសង្វៀនរបស់យើងជាបន្តទៀតបាទប៊ូលូរុញកែងបត់ឆ្វេងមួយចូលកញ្ចប់មាត់របស់ខ្វាន់ចៃបាទបើតែអត់បញ្ហាទេខ្វាន់ចៃចាប់អប់ឡើងជង្គង់បាទចាញ់កពស់របស់ខ្វាន់ចៃខ្វាន់ចៃ 1.79 ពូលូយើងតែ 1.68 ចាញ់មកទឹកបាទមកទឹកគុតមកទឹកមកទឹកមកលេងទៀតណាបាទបើតែពូលូដូចជាបើកពេកហើយបាទពូលូបើកពេកហើយពូលូបាទទាត់ឆ្វេងមើលរបស់ខ្វាន់ចៃពូលូកំពុងតែឆ្លប់ឆ្លប់មួយដរិចឆ្វេងស្ដាំក្រក់សេពីក្រោយមួយទៀតខ្វាន់ចៃថយមកក្រោយបាទប៉ូលូនៅតែតាមបាទកាន់តែត្រូវកាន់តែចូលសម្រាប់ប៉ូលូតាំងពីដើមមកគឺអញ្ចឹងបាទវ៉ាន់ចៃថយវ៉ាន់ចៃកំពុងរបាទកំពុងរអាកន្លែងអាកន្លែងច្រឡប់របស់ប៉ូលូកន្លែងណាវាយប៉ូលូច្រឡប់អាប៉ូលូនេះកម្រណាស់បាទបើថាច្រឡប់អាចតែខូចដៃទេមិនច្រឡប់ទេអាចខូចដៃខូចជើងអីចឹងទៅបើថាច្រឡប់ឆឹងទៅដូចមិនសូវមានឃើញទេបាទប៉ូលូស្ដាំមកដៃចូលធុងទឹករបស់ខៀវជាគង់ស្ដាំរបស់ខ្វាន់ចៃបាទខ្វាន់ចៃចាប់អោបចិត្តមិនដឹងថាប៉ូលូទៀបជាងឆ្ងាយបាទបើជប៉ុនស្ដាំមកដៃមួយចូលអូគុំស្គៀមមួយចង់ត្រេតត្រូតជួយសមមកវិញជាគង់ស្ដាំបោះចូលកដាដើមទ្រូងពីខ្វាន់ចៃចាប់អោបជាគង់ប៉ូលូបាទអោបចិត្តគ្នាចាញ់ជាគង់គេហើយបាទចាញ់ជាគង់ខ្វាន់ចៃ
វ៉ាន់ចៃគឺកពុះពោះជើងយើងជង្គង់គេមានអំណោយផលជើងយើងបាទបងប្អូនទស្សនានៅក្នុងពេកដាក់ឲ្យប៉ូលូស៊ូឡើងបាទអ្នកតស៊ូគុណខ្មែរមកពីខាត់កំបាត់ដំបងបាទប៉ូលូយើងនៅបាត់ដំបងអូយវ៉ាន់ចៃទៅរត់ឆ្វេងស្ដាំវាយពេញកែងមកប៉ូលូបាទប្រមាណទេមិញបាទ5 6ដៃកែងផងមិញចូលច្រើនបាទប៉ូលូបាទបើសិនជាមិនមែនប៉ូលូអាចសន្លប់មិញហ្នឹងបាទចូលពេញមកវ៉ាន់ចៃជិតចប់ទឹក4ហើយកែងមកប៉ូលូអូយជង្គង់វ៉ាន់ចៃទូកជង្គង់មួយទៀតចប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ជារង្វាន់ចម្រើនជាមុនទឹកប្រហាសំលៀករៀលកាលឡើងដល់100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយ what the fun ពិសាទឹកក្រូចអាយសូមគុំភ្លេចពីនិតមើលក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរ Cambodia water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់សម្រាប់សុខភាពដើម្បីពិសានិងឆុងទៅដោះគោបាទយើងនៅមានទៀតជាបន្តរៀតគឺផ្សារទំនើបបាទជីបង normal បើចាប់ដើមជាផ្លូវការហើយដែលមានទីតាំងតាមបណ្ដោយផ្លូវវិថីព្រះមនីវងព្រះនរោត្តមអធិស្ឋានកែងផ្លូវ60និង70នាំមកនៅជាភ្ញាក់អល់ដល់អស្ចារ្យច្រើនជូនដល់អស់លោកអ្នកហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតទៀតយ៉ាអាក្វាន់ចៃឆ្វេងស្ដាំអត្តទី5ទៅហើយសម្រាប់អ្នកទាំងពីរតតឆ្វេងមួយរបស់ប៉ូលូវាយស្ដាំម្ដាយរបស់ខ្វាន់ចៃតតស្ដាំមួយទៀតតែខុសឆ្វេងស្ដាំឆ្វេងស្ដាំដាក់ចូល1-2អាយយ៉ាយ៉ាខ្វាន់ចៃស្ទុះចូលអោបអពូរិញលុបពេញសផាន់ញែកកីឡាករទាំងពីរមកកណ្ដាលសង្គមប្រកួតជាបន្តទៀតដកកាប់គូរៀតអេពីខ្លួនគាត់ឆ្វេងមួយរៀត1-2ឡើងជង្គង់ពីក្រៅមួយរបស់ខ្វាន់ចៃបាទគៀកដៃគ្នាធ្ពក់ដៃគ្នាជាប់ដូចកលែទៅពេញស្បាន់ដោះរមកចាញ់វាយស្ដាំម្ដាយលើជើងទៀតភូលូឡើងជង្គង់ឡើងជង្គង់របស់ខ្វាន់ចៃបាទរិទ្ធភូលូនេះគឺជាបាក់កីឡាករប្រជាប្រិយភាពសម្រាប់អស់លោកអ្នកឯងឡើងជង្គង់មួយរបស់ខ្វាន់ចៃចាប់កាច់គ្នាទៅវិញទៅមក1-2អពូរេងលោកអញ្ញាការញែក27វិនាទីចុងក្រោយទឹកទី5ឆ្វេង3គាត់ឆ្វេង1គូលូចាប់ជើងបានធ្វើកាត់ជុំគុំខោ1អើយតាត់ផត់ទៀតចង់លើកវត្តចោលទឹកទី5ត្រូវបានបញ្ចប់ទឹកទី5បានបញ្ចប់ទៅហើយបាទទស្សនិកជនចាំមើលលទ្ធផលយ៉ាងណាយ៉ាងណីបាទគេឬក៏យើងបាទបាទព្រោះ5ទឹកបានបញ្ចប់ហើយបើតែឃើញថាអូយ
ខ្វាន់ចៃនេះទាត់ខ្ពស់កណ្ដាប់ដៃចេញច្បាស់ច្បាស់ណាស់បាទបាទហើយកញ្ចឹងកោភូលូហ្នឹងគឺចូលច្រើនជើងបាទបើសិនជាមិនមែនភូលូអាចសន្លប់បាទលោកចន្ទាបាទព្រោះភូលូដូចជាបើកពេកបាទបើកបាទអត់គេចខ្លះណាបាទនេះបាទកន្លែងនេះបាទអូខ្ញុំឃើញកញ្ចឹងកោពីរហ្នឹងខ្ញុំស្រាវជំនួសតែហ្មងបាទនេះចូលពេញវិញដែរបងភូលូជើងទៀតឆ្លៀតអល់ទៀតបាទលុតឆ្គង់ទៅបាទបណ្ដៃដែរបាទឥឡូវជិះមើលលទ្ធផលជាក់ស្ដែងខ្ញុំមិនទាន់ដឹងថាខាងណាទេបើតែបើសិនជាយើងឈ្នះយើងបានទឹកប្រាក់ទៅតែបើយើងចាញ់អត់បាទបាទអើចាញ់គេយកបាទក្រហមឬខៀវអាចាញ់បាត់ទៅហើយឈ្នះកីឡាករបង្គោលក្រហមរិទ្ធភូលូដោយពិន្ទុបាទក្បាន់ចៃគេអ្នកទទួលបានជ័យជំនះឥឡូវនេះ600,000រៀលក៏ពុងតែយកទៅឲ្យហើយបាទ600,000បាទ600,000 600,000រៀល